you have any identification papers right? Do you have any identification papers ប្រែថាម៉េចតើអ្នកមានក្រដាសស្នាមអត្តសញ្ញាណអ្វីទេណា Do you have any identification paper ប្រែថាក្រដាសស្នាម identification ប្រែថាការបញ្ជាក់ឬក៏អត្តសញ្ញាណអូខេសួស្តីបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកល្បិចសន្ទនាភាសាអង់គ្លេសឆាប់ចេះនិយាយឲ្យប្រើការបានជាប្រភេទនៃពាក្យមួយដែលបងប្អូនរៀនពីរបៀបក្នុងការសន្ទនាសុទ្ធហើយវាធ្វើឲ្យជំនាញក្នុងការនិយាយភាសាអង់គ្លេសបាទបងប្អូនមកមើលតែម្ដងបាទអូខេឧទាហរណ៍ទី1ថា Do you speak English Do you speak English ប្រែថាម៉េចតើអ្នកចេះនិយាយភាសាអង់គ្លេសទេគឺ Do you speak Englishបើយើងអត់ចេះនិយាយថា I do not speak English ខ្ញុំអត់ចេះនិយាយទេបើសិនជាយើងចេះ Yes I do បាទខ្ញុំចេះ Do you speak English តើអ្នកចេះនិយាយអង់គ្លេសទេ I do not speak English ខ្ញុំអត់ចេះនិយាយទេបាទ clear បន្តមកទៀត What's your name គឺសួរថា What's your name តើអ្នកឈ្មោះអ្វី What's your name បើយើងឈ្មោះថាបកមកថាយើងឈ្មោះគិរីរំ My name is គិរីរំអីចឹងទៅបើយើងឈ្មោះអីយើងដាក់ទៅ What is your name តើអ្នកឈ្មោះអីយើងដាក់ My name is ចឹងទៅណាបងប្អូនបាទ When is your birthday ពេលណាជាថ្ងៃខួបកំណើតរបស់អ្នក When is your birthday ថ្ងៃខួបកំណើតរបស់អ្នកនៅពេលណាដែរបើខ្ញុំវិញ My birthday is 18 November ជាថ្ងៃ birthday របស់ខ្ញុំអញ្ចឹង birthday របស់ខ្ញុំគឺថ្ងៃទី18ខែវិច្ឆិកាអញ្ចឹង When is your birthday អ្នកស្ដាប់អ្នកមើលហ្នឹងពេលណាថ្ងៃខួបកំណើតហ្នឹងមួយទៀត Where were you born ណា Where were you born តើអ្នកកើតនៅឯណា Where were you born តើអ្នកកើតនៅឯណា What is your rank or title ណា What is your rank ឬក៏ title តើអ្នកពាក្យស័ក្តិប៉ុន្មានឬក៏អ្នកមុខងារអីណា title យើងប្រែថាមុខងារឬក៏ស័ក្តិណា What is your rank ឬក៏ title តើអ្នកពាក្យស័ក្តិប៉ុន្មានឬក៏អ្នកមានមុខងារអីឧបមាថា he is a lawyer គាត់គឺជាមេធាវី he is a judge គាត់ជាចៅក្រម he is a clerk គាត់ជាកលាបញ្ជីអីចឹងទៅអញ្ចឹង title ប្រែឋានៈឬក៏បុណ្យស័ក្តិឯណាបងប្អូនបាទបន្តមកទៀត what is your nationality ណា what is your nationality តើអ្នកមានសញ្ជាតិអ្វី what is your nationality តើអ្នកមានសញ្ជាតិអ្វី Do you have any identification papers Do you have any identification papers ប្រែថាម៉េចតើអ្នកមានក្រដាសស្នាមអត្តសញ្ញាណអ្វីទេណា Do you have any identification paper ប្រែថាក្រដាសស្នាម identification ប្រែថាការបញ្ជាក់ឬក៏អត្តសញ្ញាណណា Do you have any identification papers បាទ clear បន្តមកទៀត Do you have a passport Do you have a passport តើអ្នកមានលិខិតឆ្លងដែនដែរឬទេ Do you have a passport តើអ្នកមានលិខិតឆ្លងដែនឬទេ What is your job តើអ្នកធ្វើការងារអ្វី What is your job តើអ្នកធ្វើការងារអ្វីបាទ clear បន្តទៀត Who is in charge ណា Who is in charge តើអ្នកទទួលខុសត្រូវអ្វីប្រែថាតើអ្នកណាជាអ្នកទទួលខុសត្រូវ Who is in charge តើអ្នកណាជាអ្នកទទួលខុសត្រូវអមមកកាន់កាប់ការងារអីមួយអញ្ចឹងបងប្អូនបាទ Who is in charge Where do you serve ណា Where do you serve តើអ្នកបម្រើកងទ័ពនៅឯណា Where do you serve Do you serve ប្រែថាតើអ្នកបម្រើកងទ័ពនៅឯណាណាបងប្អូនបាទ Which group are you in Which group are you in តើអ្នកនៅក្រុមមួយណាក្រុមបកស្មូមអីចឹងណាបងប្អូនណា Which group are you in តើអ្នកនៅក្រុមមួយណា Answer the question សូមឆ្លើយនៅសំណួរ Answer the question សូមឆ្លើយនៅសំណួរបាទបន្តមកទៀត Where are you from តើអ្នកមកពីណាយើងជួបគេសួរគេ Where are you from តើអ្នកមកពីណា Do you understand តើអ្នកស្ដាប់បានទេតើអ្នកយល់ទេបាទ Where are you from តើអ្នកមកពីណា Do you understand តើអ្នកយល់ទេតើអ្នកស្ដាប់បានទេបាទ I don't understand ខ្ញុំស្ដាប់អត់បានទេឬខ្ញុំអត់យល់ទេ I don't understand How much ប៉ុន្មានថ្លៃប៉ុណ្ណាណាបងប្អូន
clear បន្តមកទៀត how many ប៉ុន្មាន how much គេសំដៅទៅលើនាមដែលជា uncount នាមដែលអត់អាចរាប់បានដល់ពេល how many នេះគឺច្រើនសំដៅទៅលើនាមដែលគេរាប់បានឧទាហរណ៍ថា how many people at the party តើមានមនុស្សប្រមាណអ្នកនៅឯកម្មវិធីហ្នឹង repeat it ណា repeat it ថាវាម្ដងទៀតឬក៏និយាយឡើងទៀតណា repeat it និយាយម្ដងទៀតឬក៏និយាយឡើងវិញណា where is it តើវានៅឯណា where is it តើវានៅឯណា what is direction នៅទិសខាងណា what is direction នៅទិសខាងណា okay is it far វានៅឆ្ងាយទេ is it far វានៅឆ្ងាយទេ are there armed men near here តើមានជនប្រដាប់អាវុធនៅក្បែរនេះទេពាក្យ armed men ប្រែថាជនប្រដាប់អាវុធណាបាទ are there armed men near here តើមានជនប្រដាប់អាវុធនៅក្បែរនេះទេ where did they go តើពួកគេទៅណាអស់ហើយ where did they go តើពួកគេទៅណាអស់ហើយ what weapon តើអាវុធធន់ណាខ្លះណា what weapon អាវុធប្រភេទអាវុធបេចឹងទៅក្របបែកអីហ្នឹងបងប្អូនបាទ speak slowly ណា speak slowly ប្រែថានិយាយយឺតឬក៏និយាយមួយទេមើល where is your unit ណា where is your unit អង្គភាពរបស់អ្នកនៅឯណា where is your unit តើអង្គភាពរបស់អ្នកនៅឯណាបាទ clear បន្តមកទៀត where did you see them តើអ្នកបានជួបពួកគេនៅឯណា where did you see them តើអ្នកបានជួបពួកគេនៅឯណា where is your family តើគ្រួសាររបស់អ្នកនៅឯណា where is your family បាទតើគ្រួសាររបស់អ្នកនៅឯណា emergency មានអាសន្នហើយដោយបងប្អូនចូលចរាយន្តគឺគេដាក់ emergency ប្រកាសអាសន្នណា emergency មានអាសន្នឬក៏ប្រកាសអាសន្ន we need a doctor យើងត្រូវការគ្រូពេទ្យ we need a doctor យើងត្រូវការគ្រូពេទ្យ we need a doctor យើងត្រូវការគ្រូពេទ្យបាទ distress signal ណា distress signal ប្រែថាសញ្ញាមានអាសន្នណា distress signal help ជួយខ្ញុំផងណា help okay evacuate the area ណា evacuate the area ប្រែថាជម្លៀសប្រជាជនចេញពីតំបន់នេះណា evacuate the area ជម្លៀសប្រជាជនចេញពីតំបន់ stop ប្រែថាឈប់ណា stop ឈប់ okay stop or I will shoot ណា stop or I will shoot ពាក្យនេះយើងអត់មែនបកប្រែថាឈប់ឬក៏ខ្ញុំនឹងបាញ់ទេប្រែថាបើមិនឈប់ខ្ញុំបាញ់ stop or I will shoot បើមិនឈប់ខ្ញុំបាញ់ពាក្យហ្នឹងប្រែអញ្ចឹងហ្មងបងប្អូនបាទ follow our orders ណា follow our orders ធ្វើតាមបញ្ជារបស់ខ្ញុំទៅណាធ្វើតាមបញ្ជារបស់ខ្ញុំទៅបាទ don't shoot កុំបាញ់ put your weapon down ណា put your weapon down ប្រែថាដាក់អាវុធចុះណា put your weapon down ដាក់អាវុធចុះបាទ clear បន្តមកទៀត move កម្រើកឬក៏ដូរឬក៏ទៅឧទាហរណ៍ថា don't move កុំកម្រើក don't move កុំកម្រើកបាទ come here មកនេះមក come here មកនេះ follow me មកតាមខ្ញុំមក follow me មកតាមខ្ញុំមក stay here នៅនឹងហើយ wait here នៅចាំនឹងហើយ wait here នៅចាំនឹងហើយ stay where you are ប្រែថានៅឲ្យនឹងមួយកន្លែង stay where you are នៅឲ្យនឹងមួយកន្លែង come with me មកជាមួយខ្ញុំណាទៀត take me to your heart ប្រែថាដាក់ខ្ញុំក្នុងបេះដូងរបស់អ្នកណាប្រែថាយកបេះដូងបងដាក់ចូលក្នុងបេះដូងផងណា take me to your heart take me an example ណា take me an example ប្រែថាយកខ្ញុំយកគំរូទៅមិនខុសទេប្រុសស្មោះប្រុសមិនសាវ៉ាប្រុសស្មោះមួយដល់មួយបងប្អូន take me an example បាទមួយទៀត be quiet សុំស្ងាត់ស្ងៀមបន្តិច be quiet សុំស្ងាត់ស្ងៀមបន្តិច slow down បន្ថយល្បឿនឬក៏យឺតបន្តិចទៅណាបងប្អូន slow down បាទ move slowly កម្រើកយឺតឬក៏ដើរយឺតណា hands up លើកដៃឡើងណា hands up លើកដៃឡើងឬក៏ raise your hand លើកដៃដូចគ្នាណាបងប្អូនបាទ
ok chẳng clear là bạch xong nên em sang play không phải nếu mà bong bóng check clear từng đó đấy cứ ai chập chơi như vậy nè ok bye bye chụp nên video cái tiệt bye bye bạn